ូបសម្លម្ជូរផ្អកត្រឡាចណាគ្រឿងផ្សំមានដូចជាផ្អកខ្ញុំប្រើផ្អកត្រីប្រាមានតែជា3ខាំណាហើយត្រឡាចម្អមហើយគ្រឿងផ្សំនេះមានដូចជាខ្ទឹមសយើងយកមួយចំពោមអំបិលស្ករសនិងប៊ីចេងចាំខ្ញុំចាប់ដាក់ចិតត្រឡាចណាយកចិតសំបកស្អាតអ្នកខ្លះក៏អាចប្រើដាក់ត្រីជាមួយបានណាអ្នកខ្លះក៏អាចស្ងោរលាងសាច់ត្រីបានជាយើងចង់ខាងសាច់ត្រីចាំយើងដាក់ត្រឡាចមុនណាចាំត្រឡាចឆ្អិនយើងដាក់អោចចូល
Subscribe ដើម្បីទទួលបានវីដេអូថ្មីៗទៀតអរគុណច្រើន